ការបោះចំនិយាយថាបញ្ហាលើចំណុចបញ្ហាតែអ្វីដែលខ្ញុំលើនេះគឺមួយឬក៏ឲ្យឈ្មោះថាតម្លៃនៃអាគុណសំសំដល់80%ស្អីចាំពេលដែលគាត់ជំនួសដែរគេមកតែគាត់ជំនួសទីពីរបាទគួរលើនេះគឺឃើញសោតែឃើញពីរឬក៏ធ្វើអរឃើញសោអញ្ចឹងសោតែគាត់ឯងរកឃើញសោឬសោបាត់អញ្ចឹងអាចគិតថានេះតែបាត់ធ្លាប់មុនហើយថាអានេះទៅណានៅទី8តែនៅទីយឺតធ្វើបានទេគេមកថាគេធ្វើថាឲ្យពួកបានស្រែសោឬសោសោឬសោស្ដាប់គាត់ថាបាត់ទៅតែនេះមកប្រាក់នេះមួយចង្កតានេះគឺអីតិកតមួយបើនេះមកប្រាក់គាត់ហាន់ថាសុំឬសុំមិនអាចជិះផុតពីតាហ្នឹងគាត់សាំងតែមកចែកគាត់សាំងមកទីត្រាស់គ្នាគាត់ចែកយកគាត់គាត់នឹងចែកអានេះគឺនិយាយថាយើងគួរនេះការជួបបញ្ហាជួបបញ្ហានិភ័យយើងគូមានហានិភ័យអីសោះមានហានិភ័យអីហើយតាមការសិក្សាពីបទពិសោធន៍របស់នេះវិញគឺសាស្ត្រស្អីហានិភ័យគាត់អាចខ្លាំងក្នុងការរំដោះសុខភាពគាត់ទទួលឯងតែបាត់ឃើញសុខនេះសុខតែសារឯងសារប្រហែលនាទីគាត់ឯងសារអត់ទេមកថានឹងដកមួយវិញទីមកដកមួយស្អាតតែគាត់យកមកចំនួនគាត់អត់ប្រើទៅចោលគាត់ដាក់អញ្ចឹងដូចជាអីដូចជាត្រែអញ្ចឹងវាអាចជារំខាន់ដល់សម្បត្តិតែនិយាយសុំឬសុំគាត់ថាតែជានិយាយកំឡាំងវិញអញ្ចឹងខ្ញុំគិតអារម្មណ៍ហ្នឹងមិនទៅសេក្នុងនេះគឺសេតាមសំសាបណ្ដែអស់គឺទៅសំសោនេះគឺសោនេះបើសិនជាគាត់មិនគិតនិយាយសុំឬសុំចាំបានជាក្នុងការយកបញ្ហាទៅដល់សិនតោលើការនិយាយពីអ្វីគេនិយាយពីនិយាយពី